មកមកណាគេកាហ្វេនៅផ្ទះកាហ្វេនៅភ្នំពេញអត់ឆ្ងាញ់អីចង់ទៅផឹកដើរលេងវល់ងាកអីមកទៅមួយខ្ញុំពេលទៅដើរលេងអ្នកទាំងអស់គ្នាកុំភ្លេចត្រៀមលុយទុកខាងក្រៅខ្លះប្រយ័ត្នអត់សេវាហ្នឹងស្បៃហើយបន្ទាប់ពីវែង Google Map មកឆ្អែតមកដោយសារអត់បាន down អា offline ទុកអញ្ចឹងយើងមកដល់ជិតដល់ទីតាំងហើយឃើញភ្នំឃើញអីដើរប៉ុណ្ណាខ្ញុំឈប់ម៉ូតូទាញកាមេរ៉ា snap 2 3ប៉ុស្តិ៍ទុកផុសសាច់ចុចនេះអត់ដឹងស្អាតស្អាតទេអាពេលហ្នឹងមើលឃើញទេប៉ុន្តែចេះតែចុចចុចទៅចុចហើយពាក់មួកយើងឡើងទៅតទៀតដោយសារនេះប្រហែលជិះខ្ទង់ប្រហែលជាកន្លះម៉ោងឯងកន្លះម៉ោង20នាទីអីទៀតហ្នឹងទៅដល់ហើយអញ្ចឹងសម្រាប់គោលដៅខ្ញុំគឺទៅកាហ្វេរស័តដើម្បីទៅផឹកកាហ្វេក៏ពិតមុនណាទៅដល់ផ្លូវហ្នឹងគឺយើងមានគៀត farm តែអត់បានចូលទេដោយសារទៅម្នាក់ឯងបញ្ញាប់មកវិញដែរអា style ឈប់ថតនេះក៏ពិតដោយសារតែឃើញមនុស្សច្រើនពេកហើយអត់ហ៊ានចូលទេអញ្ចឹងជិះហួសទៅមកបកបាត់ហើយអញ្ចឹងត្រឡប់មកវិញឃើញខ្លោងទ្វារធំមួយហ្នឹងយើងចូលទៅហើយបត់ខាងស្ដាំអញ្ចឹងកន្លែងផ្ញើម៉ូតូហ្នឹងគឺម៉ូតូមួយ1000ដោយសារតែអានេះថ្ងៃអាទិត្យចឹងថ្ងៃផ្សេងខ្ញុំមិនដឹងទេថាថ្ងៃនេះមនុស្សច្រើនឡានក៏ច្រើនម៉ូតូក៏ច្រើនដែរឡើងពេញហ្មងមនុស្សអញ្ចឹងចាប់ដើមទុំម៉ូតូវៃសក់វៃអីចេញដំណើរទៅអីចឹងដើរចូលទៅក្នុងហ្នឹងគឺដំបូងខ្ញុំរកកាហ្វេឃើញតែមើលតែអាស្នាមដៃឡែកប្រក់ស្បូវហ្នឹងស្មានតែគេលក់កាហ្វេតែអត់ឃើញគេលក់ក៏ដើរហួសមកមុខមកមើលទឹកកន្លែងនេះទៅឃើញមុខខ្លួនឯងសង្ហាពេកក៏ឆ្លៀតថតមួយคลิปសិនទៅតមកដើរត្រឡប់មកវិញរកកាហ្វេដដែលទេរកអត់ទាន់ឃើញដដែលតែមកដល់កន្លែងនេះឃើញហើយដោយសារតែអាខ្លាចមនុស្សហ្នឹងហើយឃើញអាព្រះច័ន្ទនេះពងស្រឡះមនុស្សចឹងមកថតឲ្យហើយក្នុង Mobile Legends ឆាង main hero ខ្ញុំដែរប៉ុន្តែអត់ដែរលេងទេស្អប់បណ្ដោយហើយវាត្រូវមកអាកាមេរ៉ាខ្ញុំដាក់ទៅវា zoom ដល់មេឃចាំមើលទឺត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 ផែនដីមូលតែឃើញកន្លែងហ្នឹងវាទេសភាពស្អាតខាងមុខមានភ្នំលើមានរពកជុំវិញឥឡូវចង់ធ្វើត្រាម៉ាប៉ុន្តែពេលថតម្នាក់ឯងទៅវាមិនទេប៉ុន្តែនៅនឹងខ្ញុំ complain មួយដោយសារពិបាករកកន្លែងអង្គុយពេលទៅម្នាក់ឯងគេអង្គុយជាគូជាគូជាក្រុមអញ្ចឹងទៅពិបាក បងសេកទីអ ជាងកាហ្វេបងស្រីស្អាតហ្នឹងមួយកែវ10000ខ្ញុំទិញអាយឡាតេអត់ស្ករដោយសារត្រូវផឹកកាហ្វេខ្មៅប៉ុន្តែអត់ទាន់ស៊ីបាយអញ្ចឹងទៅផឹកអានេះសិនណាបានទ្របពោះខ្លះពេលយើងឲ្យលុយទៅគេឲ្យអាប្រដាប់ញ័រញ័រមកមួយនេះហើយទៅអង្គុយចាំទៅពេលដែលដល់លេខយើងវាញ័រញ័រយើងឡើងទៅយកកាហ្វេទៅទីបំផុតខ្ញុំបានកាហ្វេហើយប៉ុន្តែចេញមកក្រៅវារកបាក់រកកន្លែងអង្គុយទៀតឥឡូវអញ្ចឹងសំណូមពរបងដាក់កន្លែងអង្គុយអាម្នាក់ម្នាក់ឯងឲ្យច្រើនណាស្រួលអង្គុយចឹងនៅរស័ព្ទសម្រាប់អ្នកគេដែលចូលចិត្តថតរូបអីស្អាតស្អាតអីចឹងគឺអត់ខ្វះកន្លែងថតទេប៉ុន្តែខ្ញុំនេះគឺដើរចេញមកក្រៅមកកន្លែងភ្នំស្អីគេទៀតដោយសារកន្លែងនេះយើងនិយាយថាមកជុំវិញគឺភ្នំទាំងអស់បណ្ដោយហើយថ្ងៃខ្ញុំទៅហ្នឹងមេឃស្រឡះល្អទៀតមានឃើញពពកឃើញអីទៅកប់សេរីមកចឹងខ្ញុំឃើញកន្លែងនេះរៀងតំណងស្អាតដើរថតហើយត្រឡប់ទៅវិញមួយទៀតខ្ញុំមកមើលប្លង់ទុកឲ្យហើយពេលមានសង្សារខ្ញុំយកសង្សារខ្ញុំមកថតឡើងខ្ញុំទៅមិញហ្នឹងអាណាយកតែដើរកាន់អាវងអ៊ូខុកក្នុងរួចមកទៅវិញទៅមកនេះថតសិគេយកបន្ទាប់ពីដើរអស់ចិត្តចឹងខ្ញុំភ្លេចថតខ្លោងទ្វារគេចឹងខ្ញុំថតខ្លោងទ្វារមួយទៅទុកមើលណាគេដែលដើរលេងម្នាក់ឯងដូចខ្ញុំចឹងឃើញវាអត់ដឹងធ្វើអីហើយចូលដើរឡើងដល់ចូលដើរឡើងដល់ចូលដើរឡើងទៅទេអស់ពីដើរចូលដើរឡើងឥឡូវជិះម៉ូតូឲ្យមើលទៀតឥឡូវមើលទៅចុះឥឡូវសម្រាប់សម្រួលថាវីដេអូហ្នឹងល្អមើលអត់អ្នកនរគ្នាឈុំនិយាយហត់ថាដឹងនិយាយទៀតស្ដាប់ចម្រៀងម្ដង មួយអាត្រីមសងមួយគ្រឿងលុយអត់សូវមានទេតែចិត្តចង់ដើរនរណាខាត់បានជីមើលទេសភាពបំភ្លេចរឿងស្មុគស្មាញ Yeah ជីមើលទេសភាពបំភ្លេចរឿងស្មុគស្មាញ Yeah តោះទៅជាមួយគ្នា ខ្យល់អាកាសបរិសុទ្ធបក់មកប៉ះចំផ្ទៃមុខជាអាត្រីមសងមួយគ្រឿងជាអាត្រីមសងមួយគ្រឿងនាំខ្ញុំរត់គេចពីទុកឬមួយឡាយសិនទៅពេលនេះសំសេរីភាពគ្រប់គ្រង ហាហាគ្រាន់តែសាច់ពាក់ទៅភ្លៀងហ្នឹងស៊ីដាច់ចង់5 10នាទីចាពេលហ្នឹងពាក់ឲ្យភ្លៀងចេញមកវាភ្លៀងតាមមួយញិចទេហើយស្ងួតថេងរាំងចេះហ្មងតែមកដល់ផ្ទះដល់ផ្ទះទីម៉ូតូចូលផ្ទះហើយបន្តស្រឡាញ់គេម្នាក់ឯង I love you, bye bye, good luck, see you ពេលដែលខ្ញុំចេញដើរទៀតលយមែនណាបោសផ្ទះទៀតបោសហើយតោះធ្វើបវិច អូនិយាយមែនណាឈឺខ្លួនជួយយាអាផ្លូវអាលាក់អាកែម៉ូតូនៅរឹងដល់កប៉ុន្តែទេសភាពស្អាតចង់ទៅម្ដងទៀតទៅយូរទៅដេកនៅនឹងបណ្ដោយ bye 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 ម្ដងទៀត bye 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 bye.